បាទសូមគោរពជ្រាបសួរលោកកពុកអ្នកម្ដាយបងប្អូនយើងទាំងអស់គ្នានៅក្នុង Channel Deck Mer TV ជាទីគោរពស្រឡាញ់ឥឡូវនេះខ្ញុំបកណាខ្ញុំបាទបានមកដល់រោងមហារោងនៅដែនដីវត្តសុទ្ធហើយចំជាថ្ងៃដែលយើងនមស្ការថ្វាយបង្គំបរតនត្រ័យក៏ដូចជានិមន្តព្រះសង្ឃចម្រើនព្រះបរិត្តដូច្នេះខ្ញុំនឹងធ្វើវីដេអូពេញតាំងពីយើងនមស្ការថ្វាយបង្គំចំពោះបរតនត្រ័យក៏ដូចជានិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនៅក្នុងការទទួលទេវតាឆ្នាំថ្មីដូច្នេះហើយញញឹមពុទ្ធបរិស័ទដែលមិនបានអញ្ជើញមកដែលនៅទីចិត្តឆ្ងាយយ៉ាងណាដែលបានអញ្ជើញមកផ្ទាល់អាចមើលវីដេអូនេះហើយយើងនឹងនមស្ការថ្វាយបង្គំរតនត្រ័យស្ដាប់ព្រះសង្ឃចម្រើនព្រះបរិត្តក៏ដូចជាបើសិនជាមានឱកាសស្ដាប់ព្រះអង្គគ្រូធម្មវិរៈវិស័យសម្ដែងព្រះធម៌ទេសនាក៏យើងនឹងទៅជាមួយគ្នាវីដេអូពេញតែម្ដងបាទដូច្នេះមួយវីដេអូនេះគឺជាវីដេអូដែលពេញនៅក្នុងការបំពេញនៅបុណ្យកុសលនាថ្ងៃបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរយើងទេវតានឹងចុះមកអញ្ចឹងយើងអត់មានអីទទួលទេវតាក្រៅពីធ្វើអំពើបុណ្យទេបងប្អូនណាបាទសាសិលថ្វាយបង្គំរតនត្រ័យក៏ដូចជាស្ដាប់ព្រះបរិត្តនឹងគឺជាទង្វើល្អមែនទែននៅក្នុងការទទួលទេវតាឆ្នាំថ្មីណាបងណាអញ្ចឹងតោះដើម្បីកម្លាំងពេកយើងចូលទៅមើលវីដេអូពេញជាមួយគ្នាតែម្ដងបាទហើយបងប្អូនដែលបានចេញមកសូមត្រេកអរអនុមោទនីហើយនឹងជូនបុណ្យជូនកុសលបងប្អូនរីករាយឆ្នាំថ្មីសូមសុខសប្បាយរកទទួលមានទានមានបានហើយកុំឲ្យមានរោគអីណាបងប្អូនណាបាទតោះឥឡូវយើងចូលទៅមើលវីដេអូពេញតែម្ដងបាទគោរពរពងយកខ្ញុំសូមនមស្ការចិត្តបឋនានិកណ្ដងអរគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃផងត្រង់កសាងជាពុទ្ធភពប្រដាយមហាអស្ចារ្យតាមធម្មតាពីបរានទេវតានុកសេពសានធ្វើស្គរៈបូជាសុភិមង្គលគឺមហាសត្វបឋនាទាំង8ប្រការតែចម្រើនដល់សត្វតងហេមេតេបតុបាទេសង្កាយាអហង្វនធាមេសម្បទាសំបរិបណ្ណោហេជាវេតោអរជុមតេបណ្ណោហេជាវេតោសាវេតសង្ឃោបានណោភៈកៈវតសាវកសង្ឃោសាមីបានិបានណោភៈកៈវតសាវកសង្ឃោយតិតង្កន្តារិពុរិសយុគិអនិអត្តនមោរិសាផងកាលីអេសតតកៈវតសាវកសង្ឃោអេហោតៃយោហេតៃយោអញ្ជលិករណយោអតិតរិញញ្ញាខេតាំងលោកកេតតេតតេមេសរណំអញ្ញាំសំភូមេសរណំវរំនសៃជាវៃចេតហតតេជាយមង្គលំអត់អាវ័នទេហង្សំសញ្ញយទុវិខោចេហង្សំគេខាលេតោតោសោសង្ឃោធម្មត
កតាំងមេបែងប្រពុតជាទីពឹងជាកំណឹងសត្វតាវេកសាងអកាលយោរំដោយកកម្មបាញាណាអត្តិនទុសានត្រាជាសម្ពយោត្រាជាគ្រូលភពតាមធ្វើកម្មជាកំរសានិកត្រាបំបានតោជាលំបាប្រាណគ្រប់ប្រយោជន៍ដល់សត្វសត្វរតនាបង្គំត្រាន់ព្រះពុទ្ធកណាសັດនៅជាទេពន្សត្តកាប្រចាំដំកាន់ជាគោលអាយវលវលអត្តលករណង្គេតថាលេតតេយំបេពុទ្ធំសរណង្គេតថាលេសត្វតេយំបេធម្មង្គេតរណង្គេតថាលេតតេយំបេធម្មង្គេតរណង្យាចហាមិតតេយំបេសង្ឃំសរណង្គេតថាលេតតេយំបេសង្ឃំសរណង្គេតយាទិលាវេរមណីសក្ខាបត្យំសមាទិយាមិអតិញ្ញំវិមន្តញ្ញានកិលេសមានសត្វទាំងទេវតាទាំងឡាយទាំងឡាយដោយជុំវិញសូមអញ្ជើញមកប្រជុំគ្នាក្នុងទីនេះចូលស្ដាប់នៅព្រះសទ្ធម្មជាធម៌ព្រះនាមពៀនរបស់ព្រះអនាវរណញ្ញាណជាស្ដេចនៃអ្នកប្រាជ្ញអ្នកមុតសភិកវតោអរហតោសម្មាសម្ពុទ្ធោសនមោតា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 សរណង្គេចាមិអតិបិសោភគវាសម្ពុទ្ធោវេជាចរណសម្បន្នោសុគតោលោកវិទូអនន្តរោបុរិសត្យមមសៈប្រតិសន្ថាទេវមនុស្សានំពុទ្ធោភគវាអមមានជីវិតានជាវណ្ណភិនណាសរណង្គេចាមិស្វាកាតោភគវតាទេកោតតានិកោឯបាតោអោបណាយិកោបៃចានតាំងវេទិតាភូវិញ្ញោហៃទេពុទ្ធេអានសិរី
ันจะตัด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 เวนัสวาสังเวอปันตะเวอเนกาอันตรายาเวนัสสันตะเตสะนาสัมปุเสปัญญาปัญญาสัญญาจะตุสิสัพเพสาสัพเพจัสสัพเพสาสานินดมิมิเสระสาอันเตสันตะมัจจะสังเกจะอันตะเวนันโนเมหะนัมมะปานังเตยวะนันวาสะเอวะตะเวนะเตตาอันตรายะปะเวนะสันตะเตสะตะสัมปุจเจนะวะตะระสะเตอันตะจัตตะไลสะตะเทวนังอาทิเสทวาเยนะภะคะวีเตนุปัสสังคะมิอุปัสสังคะมัสสังเทวาเอกมังตังอันทาสะเอกมังตังเทตาทาสะเทวตาภะคะวันตังเกียทังจะเทียสโพหูเทวีมโนสาจะแงงกะเลียนิอาจันตะยงอาคังธรรมานังเอนังตะละมัตตะมังอาเทวนาจะเปียเลียนังปันเทธานังจะเทวนาโปเทียกะโตเอตังเมฆะลมัตตมังปะเทโรปะเตสะวิสาจะปะเปจะกะตะปัญญาตังติจะเอตังเมฆะลมัตตมังปิหุสาจังจะสัพพังจะวินิโยจะสะสังจะตาสะเพียงเอตังนังตะละมัตตมังมีตาเปตโอปาทานังปัญจะเพียรังสะสังโฆโหมังตาเอตังนังตะละมัตตมังเตียนังจะท่องไม่กายยาจะเนียเตกานังนิกามมานิเอตังนังตะละมัตตมังเตียนาฏัยระไตนาปาไมจะปานาจะแสงยโมอัปปมาโตจะธรรมเมสะเอตังนังคะละมัตตมังเตียรโวจะนะเวตังนาตาตาเลนะธรรมยาสวะนังเอตังนังคะละมัตตมังนันจะเตียสนางตาเลนะธรรมสังเกชาเอตังยังกะละมัตตมังสะพาจะแปรมมิจริยังมิจริยสนางนาเพียนสัยเกริยาจะเอตังยังกะละมัตตมังพอดแทงสะโลกะธรรมเองน
វេជានទេមានអេតាមញ្ញាកលមតកមានអេតាទិសានិកាប្រានតាប្រាតិសាខាងកែខាងទៅតាមទេសានញ្ញាកលមតកមានទេបណធានតាបាថាយតថាកតោបបារមេយោកតោបរណាតបារមេយោបញ្ចមហាបរេចាកេតេសោញ្ញាបញ្ចញ្ញាកវេញ្ញាធាវតានតាំងជាតាំងអភិញ្ញាខមណានបធាននៃចរិយាងពោធិបាលង្កេយោតាញាណាតទេវេទេនវលោកតរធម្មេទេសាពេទុមេពន្ធគុណេអាវេជេខ្វាងេសុផាការន្តរេសតេយាមរាកង្ការាកង្ការង្កោអាយាស្នាអង្គបាតតេថាកោយុទ្ធសាហាសេសុចាកោវាលេនបតាយាសានំបរិតានហានតយញ្ញចវេសាលិយាមពរេរោគាមនោសតោភេថាសំភូតានកវិធានតយញ្ញអេសបារតតំតំភេណាមេហេយិនិកពុតានិសមាកតានិភងញាញសលំទេតថាកតាទេវមនសបាយិតានគញ្ញាមធម្មានសង្ឃាមញាមានសានអេហំតោកោរេតំពោទិសានធិរេណបតតំមរិយោរិយំរាធម្មហាសត្តង្គនេចរាចរាសញ្ញាយមន្តំសត្វានិតំប្រមមមន្តំទេអាថាតំបរតតំតំយានាមេទេឧទេតយំកាភមាឯករាជាហរេសវណ្ណោនិមាសាមិហរេសវណ្ណំបតវតបភិសង្គយាចកោតាវិហរេមុតិវសញ្ញេពិមនាមេទេមេនមោទេចមំបាលិយានតនមាតកោធានំនមាតកោធិយានមោវិមតតានំធិយាឥមំសោបរតតង្កាត់វាចរតឯសនាអបេតយញ្ចំភូមាឯករាជាបតវតបភិសោតេនតេនណមេសាមិហរេសវណ្ណបតវតបភិសោតេនតយេចកោតានមុតយេព្រាមណាវេតុកោសាបធម្មេតេមេនមោទេចមំបាលិយំតនមាតកោធានំនមោវិមតតានំនមោវិមតតេយាឥមំសោបរតង្កវាន
វាសនាកាបាយីទេយន្តនិមតានអវណានកលែងចយោចាមនិយបោបាបានចុះតួសុបិញានអបន្តានពុនធាធម្មាសង្ឃាណោភាវេនិវនិយមបាថាចណតតខាបយាបាតាចណភយាសោកាបាតាជនិសោកាអន្តសាទេឯតាវតាចាមហេសាបតាពញ្ញសាបតាសាបេទេវិងបតិសាទេយាទៀនាកតន្តសានទៀយសៃឡាងរាខានតសាបតិភិវនិងអន្តទេវតាកតាសាពេពន្ធាបលាបាតាបញ្ជេកាណិជាយមបលាំងអរហំណិចតេចេនរខានពន្ធាមេសាភៈសមហាការមិតោយាថាហេតាយសាបតាមេណាំពរេន្ទ្វាយោតាតោតាមពោតិមតតមាងឯតេនសាចវាចេនហោតទេចិយមាងកលាងចិយន្តោមោនិយមោលេសាចានាងអន្តិវាតិនោឯវាងខាងយុតិយោហោហិចិយាតចិយមាងកលេអបារាជិតបាលាងកេសៃសេនាអភិសេកេសាតពន្ធានាអាចាបាតោបមោតកិសញ្ញាថាតាំងសុញ្ញាកលាំងសពធាតាំងសហតិកាំងចាំបងយោរបស់ជាចសយតកាំងព្រមមចារីគុបតាខេណាំងកាយកម្មាំងវិជាកម្មាំងបកាខេណាំងអនុកម្មំតនតិទេបតេខេណាបតេខេណាលិកាត្វាណលបន្តំទេបាទេខេណេអាយុវត្តតោសេចក្តីចម្រើនដោយអាយុកាលវត្តកោសេចក្តីចម្រើនដោយគោសេរីវត្តកោសេចក្តីចម្រើនដោយទួតេយសវត្តកោសេចក្តីចម្រើនដោយយោសបរិវាផលវត្តកោសេចក្តីចម្រើនដោយកំឡាំងសេចក្តីចម្រើនដោយសម្បល់កាយសតវត្តកោសេចក្តីចម្រើនដោយសង្ហោតសាមញ្ញាសោហើយមានបញ្ញាឲ្យបានសពប្រកតាព្រមទៅរកគយាវេរៀសេចក្តីទុំនឹងរំនាំភ័យនឹងសោកាសន្តោចុបាតោវាសេចក្តីសោកទាំងឡាយដីសាត្រូវនឹងឧបទ្រពទាំងឡាយដីអនេកាអន្តរាយាពេអន្តរាយទាំងឡាយដូចច្រើនក្តីវិញ្ញាសន្តិចតេចសាសូមឲ្យវិញ្ញាបាតទៅដោយតេជាងពន្ធាណុភាពជាដើមនៅកិលសាធិកញ្ញាលាភាំងសេចក្តីសម្រាំងដីត្រកដីលាបដីសោតុភាពជាងសុខាំងប្រលាំងទួតដីដីជោគិលអកដីសេចក្តីសំដីសេរីអាយុជវណ្ណោចពញ្ញសេរីដី
ហើយដីភូកាំងវត្តីចិត្តសវៈភូកសੰបតិតែសេចក្តីចម្រើនតែញាណយោតែសតវាសាចាអាយុចាអាមតាមដីជីវសัพพេភវន្តតេសេចក្តីសម្រេចនៃកិរិយាចិញ្ចឹមជីវង្គាសងតែទាំងអស់នេះអាយាមបោញាបរតសัพพញ្ញាកលានញាអាមេនទុតាបតេវតាសូមទេវតាទាំងអស់បីបាច់រក្សានៅអ្នកសពពន្ធាមៀវេអ្នកហើយអនុភាពនៃប្រពន្ធជាតិរាល់ព្រះអង្គសពពន្ធាមៀនុភាវេអ្នកហើយអនុភាពនៃប្រធមទាំងពួងនុភាវេញ្ញាដោយអនុភាពនៃប្រសង្ឃកំពុងសោតិប្រវត្តិទេទួស្រ័យទាំងឡាយចូលមានតរញ្ញាឲ្យបានសពកាសពេលាសធុសធុសធុពុទ្ធេយោខលិតោទោសោពន្ធោហាមតតេងមតមង្ធម្មេកាយសាធម្មោហាមតតេងមតមង្សង្ឃេយោកាយសង្ឃោហាមតតេងមតមង្សង្ឃេប្រតិមាយតិសាអរិយសត្វហើយហន្តសੰពេបរន្តិមាយអនុតិសាអរិយសត្វហើយហន្តសੰពេតិកេណាយសន្តាអរិយសត្វហើយហន្តសੰពេយានតិសយសន្តអវេរិយសភ័យហន្តសੰពេបៃតិមាសយសន្តអវេរិយសភ័យហន្តសੰពេបៃតិមាយានតិសយសន្តអវេរិយសភ័យហន្តសੰពេអន្តរាយតិសយព្រះសក្ហើយហន្តសੰពេអន្តរាយអនុតិសាសតវេរព្រះសក្ហើយហន្តសੰពេអបរិមាសញ្ញសតតាវេរព្រះសក្ហើយហន្តសੰពេហេតិមាសញ្ញសតតាវេរព្រះសក្ហើយហន្តសੰពេសន្តាមេរិយសន្តោតតសវេតាហន្តនតកកាហន្តអត្យាបៃជាហន្តតិគិយុកាហន្តអរុគិហន្តសੰបន្តីសត្វហើយអត្ថានាងបរិហរន្តតកកាបន្តែចិត្តណាងខបាយាបន្តែចិត្តណាបញ្ញាសកបន្តែ
ៃសោកកាបេបេបានេដាសត្វទាំងឡាយទាំងពួងដែលដល់ហើយសំអាយជាសែនបានសេចក្តីទុំទៅដែលដល់ហើយនៅភ័យបានໄຂទៅតែដល់ហើយនៅសេចក្តីចោមហើយជាសាបបានសេចក្តីចោមទៅឡងសូមកាន់ចិត្តជ្រោចទឹកទាំងអស់គ្នាទាំងយ៉ាងកាន់កុសលកម្មបានកាន់តាមកាន់ជាយ៉ាងវាចាមេសាតិកសេសកតំកេតញ្ញេសន្តានញ្ញោអង្គេយេចសន្តាសញ្ញេណោកតំបញ្ញាបលំហិហិតិកវន្តកតេយេតំកតំសុវិតិកំបញ្ញាផលាំងមេយេយេចតន្តនិជាអន្តិទេវៈបានិវេតយំសំពេលកំមេយេសន្តាជីវន្តាហេតកម្មបញ្ញាហើយគេណៃសំពេលបានធម្មងច្ចសាតែហោតសត្វទាំងសុវេនកលាំងសម្បត្តិក៏ជោគតែចំរានដល់អប្រពយ៉ាងចូលមានដល់ខ្ញុំរាជខាន់ព្រះទេវតាទេវតាទាំងពួងទាំងឡាយបាទសាធុសាធុមើលរហូតซูมតាមកយាយដល់មើលរហូតមើលរហូតទីរីឆ្នាំថ្មីចាដនបាទអត់បានសោតអត់បានសោតអត់បានសោតហើយអរគុណណាស់ប្រាប់ទៅអរគុណទីរីឆ្នាំថ្មីចាដនជូនពរឆ្នាំថ្មីអាយុសាធុសាធុបញ្ជនយឺនយូរសម្រាប់កាន់តែស្រស់ស្អាតសាធុសាធុ77ហើយ77ហើយចាញ់នេះមានកម្មវិធីជូនក្បិនក្បិនណាក្បិនមានកាមកចាញ់នេះផងតោះនេះចាញ់នេះផងជូនខាងចុងភៅខាងលើកោះផងខាងដល់ផងទៀតអូអញ្ចឹងហើយលោកអាចារ្យអាចារ្យក៏មានខាងអាចារ្យនិងអាចារ្យផងដែរចាអស់ស្អែកយកដល់ណាអស់ស្អែកចាំទទួលដែរមើលតើចៃមិញអស់ហើយដល់ងាយគេស្លៀកហើយគេចិត្តមកទទួលព្រះអង្គដល់អញ្ចឹងស្លៀកបាត់មិញមកខកមកជើងហ្នឹងចាំមើលកសាញ់នេះជូនបាទសាធុសាធុបាទអរគុណច្រើនបាទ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 គោរពជ្រាបលាបាទបាទជ្រាបលាបាទសាធុសាធុបាទទីរីឆ្នាំថ្មីបាទបាទសាធុតែវាពុំមានត្រីលង្ការឡើយហើយសម្បត្តិទាំងនោះជួបតាមតកូនសាធុសាធុរកអានឹងបានផងហ្នឹងបាទសាធុសាធុបាទដូចគ្នាដូចគ្នាបាទសាធុសាធុបាទបាទបានឃើញដល់ណាបានបងចំណាយបានដល់ណាគ្រប់គ្រប់ទីអាចឲ្យគ្នាបងសាធុសាធុបាទបាទបាទសាធុសាធុទៀតបាទជូនបងកសលណាបាទបាទ